ពីចិនជួបទុកធំហើយនោះប្រទេសកេនយ៉ាវិញក៏មិនខុសគ្នាដែរអង្គការស្បៀងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិ FAO បាននិយាយថាប្រទេសកេនយ៉ារងការវាយប្រហារដោយការវាយលុករបស់សត្វកណ្ដូបវាលខ្សាច់ដ៏ធំធ្ងន់ធ្ងរបំផុតនៅក្នុងរយៈពេល70ឆ្នាំក្នុងនោះដែរតំបន់ដែលរងការខូចខាតមានផ្ទៃដីរាប់ពាន់គីឡូម៉ែត្រក្រឡាឯណោះរួចហើយក៏បានធ្វើឲ្យប៉ះពាល់ដល់9ស្រុកផងដែរសត្វកណ្ដូប150លានក្បាលបានបំផ្លាញដំណាំនិងគំរាមកំហែងដល់ការផ្គត់ផ្គង់ស្បៀងអាហារមុនពេលឆ្លងចូលទៅប្រទេសកេនយ៉ាហើយវាអាចហោះចម្ងាយ150គីឡូម៉ែត្រក្នុងមួយថ្ងៃពីទីតាំងមួយឬអាចទៅកាន់ប្រទេសមួយទៀតដែលស្ថិតនៅតំបន់អាហ្វ្រិកនោះដូចគ្នាប្រទេសគ្នាកំពុងតែសត្វផងនោះពេលនេះត្រូវខ្វះខាតស្បៀងអាហារទៀតនេះគឺជាប្រភពមកពី Facebook Fee Austin